ជាចំណែកមួយនៅក្នុងការបណ្ដោះនឹងអប់រំចំណេះដឹងទៅដល់បងប្អូនយុវវ័យទៅដល់នៅតាមតំបន់ជនបទដោយសាក្រិនវ័យក្មេងចាំគឺជាផ្នែកមួយគំដោយមានកម្រងនិងបង្កើតជាសាលាសហគមន៍ចំនួន21ចាំគឺនឹងចំនួន200កន្លែងនៅទូទាំងប្រទេសដើម្បីជួយបណ្ដំបណ្ដាលដល់យុវជននៅតំបន់ជនបទឲ្យចេះចំណេះវិជ្ជាជីវៈខ្ពស់សម្ដៅចូលរួមលើកស្ទួយសេដ្ឋកិច្ចជាតិឲ្យកាន់តែរីកចម្រើនការថ្លែងរបស់លោកអុកញ៉ាប៉ិច Boland អគ្គនាយកនៃក្រុមហ៊ុន Wesland Education Group យ៉ាងដូចនេះនៅក្នុងពិធីផ្ដល់រង្វាន់លើកទឹកចិត្តទៅដល់សិស្សនីតិអេស្លារៀនឆ្នាំដែលមានសិស្សនីតិអេនិងមានសិស្សប្រឡងជាប់ចំនួន80%ឡើង នឹងការប្រកលវិញ្ញាបនបត្របញ្ចប់ការសិក្សាថ្នាក់ទី12ឆ្នាំសិក្សា2021-2022នាប្រតិថ្ងៃទី27ខែមករាឆ្នាំ2023អកញាពេជ្របូឡែនគឺបានបន្តថាបច្ចុប្បន្នយើងបានបើកសាលារៀនសហគមន៍21បានចំនួន3ទីតាំងរួចមកហើយក្រុងនឹងពង្រឹងឲ្យបាន200កន្លែងនៅតាមបណ្ដាក្រុងស្រុកទូទាំងប្រទេសដើម្បីចូលរួមលើកម្ពុជាសេដ្ឋកិច្ចនៅក្នុងសហគមន៍ឲ្យកាន់តែប្រសើរ ថែមទៀតឆ្លឡានេះគឺសអាចរៀនទូទៅចាប់ពីថ្នាក់មតីរហូតដល់ថ្នាក់ទី9ប៉ុន្តែចាប់ពីថ្នាក់ទី10តទៅបង្រៀននៅជំនាញវិទ្យាជីវៈផ្សេងផ្សេងទៅតាមសក្ដានុពលសេដ្ឋកិច្ចរបស់ស្រុកនីមួយៗដើម្បីធ្វើយ៉ាងណា នៅពេលដែលសិស្សរៀនចប់ថ្នាក់ទី12អាចមានសមត្ថភាពរកការងារធ្វើនិងប្រកបអាជីវកម្មបានទៅទូទៅបានប្រាក់ខែសមរម្យសម្រាប់ចិញ្ចឹមជីវិតខ្លួនឯងនិងផ្គត់ផ្គង់គ្រួសារនិងអាចរៀនបន្តនៅមហាវិទ្យាល័យបានផងដែរព្រោះថាការរៀនជំនាញវិទ្យាសាស្ត្រមិនមែនជាជំរើសចុងក្រោយឬសម្រាប់តែសិស្សរៀនក្ស াই នោះទេវាគឺជាជំនាញមួយដែលមនុស្សម្នាក់ៗត្រូវតែមានសម្រាប់ជីវិត សម្រាប់ការចិញ្ចឹមជីវិតប្រចាំថ្ងៃជាពិសេសគឺដើម្បីចូលរួមចំណែកនៅក្នុងនឹងរិទ្ធរថាភិบาลក្នុងការលើកម្ពស់សេដ្ឋកិច្ចជាតិឲ្យរីកចម្រើន អកញាពេជ្រប៊ូលែនបានសង្កត់ធ្ងន់ថាប្រទេសជាតិអាចរីកចម្រើនទៅបានអាស្រ័យមានការចូលរួមពីយើងទាំងអស់គ្នាមិនមែនរិររដ្ឋភិបាលម្នាក់ឯងធ្វើទៅបាននោះទេ។ពលគឺធ្វើយ៉ាងណាយើងម្នាក់ៗខ្ល้ายជាកំពាំងចលករមួយដ៏សំខាន់នៅក្នុងការអភិវឌ្ឍប្រទេសជាតិទាំងសិលារៀនលោកគ្រូអ្នកគ្រូនិងមេដាយបាយដាសើមានតួនាទីសំខាន់នៅក្នុងការបណ្ដុះនូវធនធានមនុស្សឲ្យមានសក្តានុពលទៅពេលអនាគត បាទតាមលោកតៃឡាយប្រធាននាយកអបរំបានដូចថាសម្រាប់សាធនាទី12នៃស្លារៀនវេស្លាញនិងស្លារៀនណូស្លាញឆ្នាំសិក្សា2021 2022មានចំនួនសរុប291នាក់នៅក្នុងនោះសាធនាទី12ផ្នែកវិទ្យាសាស្ត្រចំនួន161នាក់សាធនាទី12ផ្នែកសង្គមចំនួន130នាក់ដែលໄດ້សិស្សអនុសិស្សប្រឡងជាប់សញ្ញាបត្រមិធិមសិក្សាទុតិយភូមិសរុបចំនួន220នាក់ គឺស្មើនឹង75%ក្រសညာ60%សស្រៃចំនួន95នាក់ សះនិតិអេចំនួន5នាក់សះនិតិប៊ីចំនួន28នាក់និតិស៊ីចំនួន49នាក់និតិឌីចំនួន77នាក់និងនិតិអ៊ីចំនួន61នាក់ជាពិសេសបណ្ដាញ Kristen អប្រົມ Weslain Education Group បានផ្ដោតនៅស្វាកម្មអប្រົມចំណេះទូទៅខ្មែរនិងភាសាអង់គ្លេសចាប់ពីកម្រិតមតីរហូតដល់វិទ្យាល័យតាមស្តង់ដារជាតិនិងអន្តរជាតិក្នុងការបណ្ដំបណ្ដាលចំណាញវិទ្យាសាស្ត្រ